នេះទិដ្ឋភាពញាតិញោមមកបងត្រីនៅក្នុងព្រៃលោកតាមដងអូញាតិញោមអូមានគយន្តច្រើនពេកខ្ញុំអើយទៅទឹកអានហើយហើយឆាប់នេះទេក្រោយឲ្យញោមបានសុខសប្បាយទៅគុណអើយសំបត្តិគុណបាញ់ផ្លូវគុណចាអាថ្ងៃមុនហ្នឹងឯងណាតែគុណទៅមកគូយួននៅថាណែចាំថ្ងៃមួយថ្ងៃមកអត់ចាំបានសើមាញ់បានតែណាតកូនសាធុសុខសប្បាយណាតកូនអង្គសត្វត្រីអីនេះអូសិលសាធុសាធុអភិវិធនសលសនចាងវត្តធាបច្ច័យណោចតរធម្មាវត្តន្តអាយុវណ្ណោសុខាងពលៀងញោមញោមជាត្រីនេះចូលបានប្រយោជន៍បានសុខសម្រាប់ពលស្នាជុំអោយមានរោគអោយបានសុខញាទាំងឡាយគ្រប់គ្នាញោមគិនត្រីក្នុងព្រៃញោមអើយនេះឃើញតែឃើញតាមទូរស័ព្ទទូលអោយកូនវិញឃើញចឹងហើយញោមបើម៉ូតូឃើញតែគុណឃើញណែបើគូយួរឃើញតាមគូយួនជាប់តុកជាប់ព្រៃមើលល្បាតញោមល្បាតកណាសុខសប្បាយបានជួយណៃយេះអរណែតាគុណបានតែកណាឃើញដៃឃើញតែស្រូវតែគុណចាឃើញដៃឃើញតែធ្វើស្រូវហ្នឹងណាឃើញស្រូវណាខ្ញុំស្រូវខ្ញុំត្រូវអស់ណាញោមណាចាឥឡូវបានក្រឹនណាកណាបានណែបន្តិចណែបន្តិចណែតាគុណបើគ្នាច្រើនដែរបានអ្នកដូចថាដល់កើតប្រហុកតាមអ្នកផ្នែកផ្នែកអីចុះសុខសប្បាយញោមចឹងផងអរគុណលោកដឹកគុណបានជូនអ្នកផ្លូវ